Kylian Mbappé បានត្រឡប់មកហ្វឹកហាត់សម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិបារាំងជាលើកដំបូងកាលពីថ្ងៃពុធម្សិលមិញតាំងពីគេបានរងរបួសច្រមុះក្នុងប្រកួតបើកឆាកយូរ៉ូទល់នឹងអូទ្រីសភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាMbappé បានហ្វឹកហាត់ជាមួយបងរំត្រង់កន្លែងរបួសលើច្រមុះដោយជៀសវាងការហ្វឹកហាត់ដែលមានការប៉ះទង្គិចជាមួយមិត្តរួមក្រុមផ្សេងទៀតខ្សែប្រយុទ្ធវ័យ25ឆ្នាំត្រូវបានរំពឹងថានឹងខកខានចូលរួមប្រកួតទល់ហូឡង់នាថ្ងៃសុក្រនាទីក្រុងឡេបហ្ស៊ីកប៉ុន្តែសហព័ន្ធកីឡាបាល់ទាត់បារាំងមានក្តីរំពឹងថាគេនឹងមកវិញតាន់ការប្រកួតនឹងនៅតែជាតួអង្គសំខាន់សម្រាប់ក្រុមក្រោយរងរបួសច្រមុះពីការប៉ះទង្គិចជាមួយនឹងកីឡាករអូទ្រីសអឹមបាប៉េបានទៅពិនិត្យក្នុងមន្ទីរពេទ្យនៃប្រទេសអាល្លឺម៉ង់ហើយគ្រូបង្គោលឌីយេ ដេសង់បាននិយាយជាមួយនឹងក្រុមការងារគ្រូពេទ្យឲ្យបន្តតាមដានស្ថានភាពរបស់កីឡាករចំណូលថ្មីរបស់ក្លឹបរៀអាម៉ាឌ្រីដរូបនេះគ្រូបង្គោលក្រុមអង្គបារាំងបាននិយាយថាទោះបីជាមិនមានការវះកាត់ភ្លាមៗតែគេនៅតែត្រូវការទទួលការវះកាត់បន្ទាប់ពីចប់ព្រឹត្តិការណ៍នេះព្រឹកថ្ងៃពុធនេះគេបានធូរសះស្បើយច្រើនហើយដូច្នេះយើងនឹងរង់ចាំមើលយើងនឹងតាមដានយ៉ាងយកចិត្តទុកដាក់ជារៀងរាល់ថ្ងៃមិត្តរួមក្រុមជម្រើសជាតិបារាំងអាន់ទ្រៀនរ៉ាបយ៉តបាននិយាយថាគេមានទំនុកចិត្តថាអឹមបាប៉េនឹងត្រឡប់មកកាន់ការប្រកួតវិញនាពេលដ៏ខ្លីខាងមុខខ្សែបម្រើរបស់យូវិនទូសរូបនេះនិយាយថាបញ្ហារបួសច្រមុះមិនមែនជារឿងធ្ងន់ធ្ងរពេកនោះទេដូច្នេះគេអាចត្រឡប់មកវិញឆាប់ឆាប់ជាមួយយើងទោះយ៉ាងណាក្តីរ៉ាបយ៉តជឿជាក់ថាទោះបីជាគ្មានវត្តមានរបស់អឹមបាប៉េក៏កីឡាករដទៃផ្សេងទៀតនៅក្នុងក្រុមអាចបំពេញតួនាទីបានល្អជំនួសអតីតតារាឆ្នើមរបស់ក្លឹប PSG រូបនេះបានដែរដែលឡែកខ្សែការពារ Theo Hernandez បានខកខានចូលហ្វឹកហាត់នៅថ្ងៃពុធដោយសារឈឺសាច់ដុំហើយគេបានហ្វឹកហាត់ដាច់ដោយឡែកពីមិត្តរួមក្រុមដោយផ្តោតទៅលើការពង្រឹងកាយសម្បទាតាមរយៈការធាក់កង់ប៉ុន្តែមិនទាន់មានភាពប្រកបប្រជាយ៉ាងណាទេចំពោះលទ្ធភាពក្នុងការចូលរួមក្នុងជំនួបទល់នឹងហូឡង់ក្រៅពី Hernandez សារព័ត៌មានលេខគីបបានរាយការណ៍ថាខ្សែការពារកណ្ដាល William Saliba និង David Appa Meccano ដែលដើរតួយ៉ាងសំខាន់ក្នុងជ័យជំនះ 1-0 សម្រាប់ក្រុមជម្រើសជាតិបារាំងទល់អូទ្រីសក៏បានខកខានចូលហ្វឹកហាត់ផងដែរដោយសារការឈឺសាច់ដុំក្រុមជម្រើសជាតិបារាំងនឹងត្រៀមសម្រាប់ការប្រកួតទី2ក្នុងពូលទល់នឹងហូឡង់នៅថ្ងៃសុក្រសប្តាហ៍នេះមុនជួបប៉ូឡូញក្នុងប្រកួតបិទពូលនាថ្ងៃអង្គារសប្តាហ៍ក្រោយភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា